ប្រាសាទតគុណនេះលោកពោលជាសោតទុកឲ្យយើងណាអទូរាហិតសម្ព័ន្ធៈសុភគាយាបទាវលិសុបសិទ្ធាភិថីយាយ៉ាងបសាទាំងជនយេយថាបទាវលិហ្នឹងមកអំពីបតៈនិងអាវលិវលិតតេបើក្នុងភាសាគេប្រែថាឃ្លាប៉ុន្តែដល់ទៅពេលយើងប្រែតាមន័យមួយយ៉ាងទៀតប្រែថាកម្រងឬក៏ចង្កោមណាហើយដល់មួយន័យទៀតគេប្រែថាក្រុមដល់ទៅពេលដល់អាវលិហ្នឹងគេប្រែថាលំដាប់ទៅវិញប្រែថាលំដាប់អញ្ចឹងលំដាប់របស់បទដែលល្អស្អាតដោយបទសម្ព័ន្ធសុភគាហ្នឹងល្អស្អាតដោយបទសម្ព័ន្ធបទសម្ព័ន្ធបទដែលសម្ព័ន្ធគ្នាដោយសយកត្តាឬសយ៉ាងកត្តាបទកម្មបទកិរិយាអីហ្នឹងណាគឺថារៀងកុំឲ្យឆ្ងាយគ្នាណាលោកដាក់ឲ្យយើងនេះលោកបញ្ជាក់ឲ្យថាវាសម្ព័ន្ធគ្នាហ្នឹងត្រូវធ្វើវាឲ្យនៅចិត្តគ្នាណាត្រូវប្រកបវាទុកឲ្យនៅចិត្តគ្នាអាហ្នឹងលក្ខណៈមួយលក្ខណៈមួយទៀតសុបសិទ្ធាភិថយៈអញ្ចឹងប្រាសាទតគុណនេះគឺមានពីរលក្ខណៈអលង្ការដំបូងបង្អស់នេះលក្ខណៈទី1គឺអទូរាហេតសម្ព័ន្ធៈសុភគាលំដាប់លក្ខណៈទី2គឺសុបសិទ្ធាភិថយៈបានន័យថាទី1ត្រូវរៀងបត់ដែលមានអត្តសម្ព័ន្ធគ្នាហ្នឹងទុកឲ្យនៅចិត្តស្និទ្ធគ្នាអាហ្នឹងលក្ខណៈទី1អញ្ចឹងប្រសិនណាបើបត់ដែលមានអត្តសម្ព័ន្ធគ្នាយើងរៀងទុកចិត្តគ្នាល្អវាកំចាត់នៅទោសមួយគឺព្យាកិនៈទោសដល់ទៅពេលធ្វើឲ្យអត្តនឹងវាប្រកបច្បាស់ណាគេលទ្ធទោសវាលាងមានឃើញទេអញ្ចឹងកាលណាបើប្រកបដោយប្រសាទៈគុណមួយវាកំចាត់ទោសបានពីរបាត់ហើយណាកំចាត់ទោសបានពីរហ៎តើណាត់បងយន្ទ្រាណាទៅវិញសាក់តែងមួយឲ្យលោកគ្រូមើលមើលអញ្ចឹងយល់បានណាអញ្ចឹងលក្ខណៈពីរហ្នឹងណាទៅឧទាហរណ៍តែម្ដងអាកន្លែងនេះគាថានេះគ្រាន់តែដាក់មកទេដីកាលោកពន្យល់ថាពិតមែនតែស័ព្ទនឹងឯងវាបង្ហាញអត្តហើយប៉ុន្តែវាមានអាអត្តមួយទៀតវានៅបិទបាំងអាពីក្រោមស័ព្ទតថៈហ្នឹងអត្តរបស់ស័ព្ទហ្នឹងណាដែលហៅថាភាវដ្ឋៈហ្នឹងអត្តដែលលោកបំណងហ្នឹងពិបាកអាត្រង់ហ្នឹងឯងឥឡូវហ្នឹងយើងមើលឧទាហរណ៍ដែលលោកលើកឡើងអលង្ករោនតាវតនំមុនិណោធរៈរង្សិយោសោផន្ទេរុណរង្សីវៈសម្បតន្តាពុជោតរេឥឡូវយើងមើលបទសម្ព័ន្ធមុនសិនយើងមើលលក្ខណៈទី1មុនសិនលក្ខណៈទី1បទដើមកត្តាមើលមើលហើយយើងមើលអានេះមុនណាអានេះអភន្តរកិរិយាអានេះកម្មមានទេរៀងចិត្តគ្នាមានទេកម្មនិងកិរិយារៀងចិត្តគ្នាមុខក៏បានក្រោយក៏បានអយើងមើលមុនិណោហើយនឹងអធរៈរង្សិយោសម្ព័ន្ធៈសម្ព័ន្ធធីមានទេរៀងចិត្តគ្នាអានេះកត្តាក៏សម្លឹងរកគ្នាបានចុះហេតុអីចន្លោះដោយសារតែមានបទនេះណាវិសម្ព័ន្ធៈសម្ព័ន្ធធីអញ្ចឹងកន្លែងនេះគេមិនចាត់ថាឆ្ងាយឃើញទេហើយដល់អានេះទៀតជាមួយនឹងប្រធានអ្នកកិរិយានេះឬក៏មហាកិរិយានេះចិត្តគ្នាមានទេណាចិត្តគ្នាអញ្ចឹងគឺវា បត់ដែលវាសម្ព័ន្ធគ្នាហ្នឹងគឺវាចិត្តស្និទ្ធគ្នាហើយណាចិត្តស្និទ្ធគ្នាឥឡូវលក្ខណៈទី1មានណាចុះលក្ខណៈទី2យើងមើលមើលអត្តប្រកបច្បាស់ហេស័ព្ទនេះអានេះមានសង្ស័យទេអធិរៈរាំងសិនេះអត់សង្ស័យទេមុនិណោក៏គ្មានអីសង្ស័យវតៈណាំងនេះមុខឬក៏មាត់នេះក៏អត់មានអីសង្ស័យអត់ហ្នឹងសោខន្ទេអត់ប្រកបច្បាស់ហើយណាអញ្ចឹងវិធីវិភាគវិធីសាស្ត្រនៅក្នុងការវិភាគអលង្ការគឺយើងវិភាគគឺយើងវិភាគប្រាសាទតគុណយើងវិភាគបែបហ្នឹងណាគឺចែកបែបហ្នឹងប៉ុន្តែបើយើងចង់វិភាគតកតួងដល់ប្រភេទឆន្ទប្រភេទគាថាទៀតក៏បានដែរឥឡូវនេះយើងអនុវត្តមួយទៅណាទេវតាទេវកញ្ញាចៈបសន្នាតុធមេនសាអានេះកិរិយាវានៅឯណាចឹងមានទេអានេះវិសេសនៈមានទេណាវិសេសនៈរៀងខាងដើមក៏បានខាងក្រោយក៏បានអញ្ចឹងកត្តាហើយនឹងកិប្រធានកិរិយាឆ្ងាយគ្នាអត់អត់ឆ្ងាយទេពីព្រោះអានេះវិសេសនៈបើវិសេសនៈនិងវិសេសយៈដូចគ្នាតែមួយមានទេណាអញ្ចឹងមិនឈ្មោះថាឆ្ងាយចុះអានេះមានលងអានេះមួយឆ្ងាយទេថាអត់ព្រោះអានេះជាករណៈត្រូវរៀងចិត្តអញ្ចឹងណាហើយអានេះកម្មក៏នៅចិត្តកិរិយានៅក្នុងករការកៈទាំងពីរគឺកម្មហើយនិងករណៈអ្នកដែលចិត្តស្និទ្ធនឹងកិរិយាជាងគេគឺករណៈអាហ្នឹងអត់និយាយកាត់ទៅការកៈណាក្នុងបណ្ដាការកៈទាំង6ដកកាត់ទៅការកៈចេញទៅព្រោះកាត់ទៅការកៈមិនបាច់និយាយព្រោះវាជាហេតុរបស់កិរិយាប៉ុន្តែការកៈដែលនៅសល់5ទៀតគឺករណៈហើយនឹងកម្មហ្នឹងហើយនឹងសម្បទានអបាទានអីគឺករណៈហ្នឹងឯងស្និទ្ធជាងគេអញ្ចឹងកន្លែងនេះរៀងមកហ្នឹងគឺច្បាស់លើសហើយណាច្បាស់លើសហើយហើយដល់អាត់ត្រង់ល្មិញហ្មងត្រង់ល្មិញហ្មងមើលមានអាត់ណាបាំងទេអត់ត្រង់ល្មិញតែម្ដងហើយបើយើងធ្វើបាឋានុសារីទៅយើងដាក់មកក៏ត្រង់ល្មិញទៀតមានអីលំបាកយល់បានទេដូនជី មកវិញរៀនយ៉ាង អានេះបើយើងគិតអំពីឆាន់ឆាន់អានេះប៉ុន្មាន3ជាងណាអនុត្ថភាឆាន់បើគិតអំពីគាថាយើងមើលនាយកកណៈនាយកកណៈឬក៏គេហៅថាសិវកណៈបាទហ្នឹងសំស្ក្រឹតគេហៅសិវកណៈនៅក្នុងបាលីយើងហៅនាយកកណៈនាយកកណៈនេះយើងមើលអានេះណាមើលអានេះអានេះយកកណៈមែនទេណាយើងមើលអានេះទៀតអានេះក៏យៈអានេះនាយកកណៈដែរអញ្ចឹងនាយកកណៈគឺមានយៈកណៈហើយនឹងជាកណៈកណៈដែលនៅសល់គឺជាបរិវារកណៈណាយើងមើលអញ្ចឹងហើយនាយកកណៈហ្នឹងវាតាំងនៅក្នុងនាយកឋានព្រោះបច្ចាវតគាថាមានឋានប្រមាណញ៉ាណើបានឆ្លើយមើលក្នុងវិសមបាតមាន4ឋានក្នុងសមក្នុងសមបាតមាន4ឋានណាហ្នឹងហៅថាបច្ចាមួយហើយណាយ៉ាអត់រៀនឋានយើងចង់ដូរមិនបានអត់ដូរបានទេហើយយើងរៀនឲ្យស្គាល់ឋានស្គាល់អីតាមពិតមកដល់ថ្នាក់យើងនេះមិនត្រូវនិយាយអញ្ចឹងទេប៉ុន្តែក្បួនរបស់គាថាហ្នឹងគឺត្រូវនិយាយអំពីឋានរបស់វាវាមានទីតាំងរបស់វាព្រោះគណៈនីមួយៗហ្នឹងវាមានឋានឋានៈរបស់វាហើយគណៈនីមួយៗហ្នឹងឈ្មោះថាឋាននេះវាត្រូវទៅតាំងទុកនៅក្នុងឋានរបស់វាឧទាហរណ៍ថាឥឡូវបច្ចាវត្តគណៈសំខាន់របស់វាដែលយើងហៅថានាយកគណៈហ្នឹងវាមានយៈហើយនឹងជា អញ្ចឹងអាហ្នឹងវាត្រូវតាំងឋាននិឋានៈរបស់វាគឺនៅក្នុងនាយកដ្ឋានអញ្ចឹងណានាយកដ្ឋានអាហ្នឹងទៅនាំគ្នានាំព្រះអង្គថ្ងៃហ្នឹងទៅអានពុទ្ធោតយដីកាទៀតអានទៅដើម្បីឲ្យយល់ដឹងរឿងហ្នឹងបានកុំឲ្យរៀនឆាន់ឆាន់បកើតដល់គណៈហ្នឹងដល់និយាយឋាននិយាយអីអត់ស្គាល់ហ្នឹងអត់កើតទេ បងរៀនដែររៀនឋានរៀនអីអត់ដល់ពេលយើងចង់ចែកឆាន់យើងចែកអញ្ចឹងណាចែកបាតទី1មានប្រមាណជាងមានប្រមាណជាងហើយយើងអាងបងអាងដល់វត្តោតីថា8ជាងអញ្ចឹងចេះទៅឈ្មោះអីអញ្ចឹងទៅយើងអាងដល់ហ្នឹងទៅហើយដល់ពេលគៀបថាយើងកំណត់ដោយនាយកគណៈពេលយើងចែកវិភាគទៅយើងចែកបែបហ្នឹងបើសិនណាជាយើងចង់វិភាគឆាន់យើងត្រូវប្រាប់ឆាន់ហ្នឹងប្រមាណជាងប្រមាណជាងតាន់បានទេអាហ្នឹងចំពោះតែនៅក្នុងពពូវណ្ណៈគៀបថាទេតែដល់ទៅពេលយើងចែកគៀបថាយើងប្រាប់បង្ហាញនាយកគណៈឲ្យគេឧទាហរណ៍ថាវសន្តតិលកាអញ្ចឹងបើយើងចង់ប្រាប់ឆាន់គេវាប្រមាណ14ជាងហើយណាជាប្រភេទសក្រីឆាន់អញ្ចឹងទៅណាដល់ពេលចង់ប្រាប់ប្រភេទគាថាអាហ្នឹងត្រូវគិតដោយនាយកគណៈរបស់វាវាមានតគណៈភគណៈហើយនិងជាគណៈ2គរុ2អាហ្នឹងយើងត្រូវប្រាប់នាយកគណៈគេហើយវាជាប្រភេទសមគាតគាថាអញ្ចឹងទៅអានេះយើងបែងចែកអញ្ចឹងហើយចង់ធ្វើតារាងធ្វើធ្វើឲ្យទៅប៉ុន្តែសំខាន់ប្រាប់អាគោលរបស់វាហ្នឹងឲ្យច្បាស់ណាប្រាប់គោលរបស់វាហ្នឹងឲ្យច្បាស់អាហ្នឹងបានយើងវិភាគគាថាហ្នឹងចេញទៅបន្ទាប់ពីវិភាគឆាន់ចែកឆាន់ចែកគាថាហើយបានគេគិតរកអលង្ការហ្នឹងណាបានគេគិតរកអលង្ការហ្នឹងព្រោះហេតុអីបានជាឲ្យគិតបែបហ្នឹងពីព្រោះពេលខ្លះទៅដោយអានេះអញ្ចឹងតម្រូវឧទាហរណ៍ថាយើងតែងវសន្តតិលកាអញ្ចឹងវាត្រូវតម្រូវឲ្យករុនៅខាងចុងទាំងអស់ចុះបើតែងតែងមកស្រាប់អានេះវាអត់ករុធ្វើម៉េចអញ្ចឹងកន្លែងត្រង់នេះយើងត្រូវដឹងថាវាជាអីគេអិច្ឆតករុករុដែលលោកបំបំណងអញ្ចឹងគ្រាន់តែសរសេរថាអិច្ឆតករុគេដឹងហើយថាអូវាអត់មែនជាករុពិតប្រាកដទេតាមបានទេអញ្ចឹងណាប៉ុន្តែលោកត្រូវបំណងយកអាហ្នឹងអញ្ចឹងបើយើងអត់វិភាគវាមុនទេពេលយើងចែកអលង្ការទៅយើងចង់ថាវាករុឲ្យវាមានឧទាហរណ៍វិភាគភាគមកស្រាប់អត់មានសម្លេងករុទេដល់ពេលកន្លែងនេះយើងបំណងទុកខាងដើមរួចហើយទៅដល់ហ្នឹងប្រាប់គេអាហ្នឹងថាករុបានតាន់បានទេណាយល់បានទេលោកជី យ៉ាងនេះថានៅខាងចុងយកពីចាំមកតែកន្លែងសាក់កន្លែងនេះវាត្រូវបានដាក់តែយើងអាចទីភៈទីដាក់ណាបានឬក៏ទីទីបានឧទាហរណ៍កន្លែងកញ្ញាចាខ្ញុំបាន អូអាហ្នឹងអត់ទេអត់អាចទេបើសាប់នឹងវាអញ្ចឹងហើយវាត្រូវទៅទុកអញ្ចឹងបើសិនដាក់ទៅធ្វើឲ្យគេកើតសង្ស័យហើយវាលែងតែតសន្ធិអញ្ចឹងណាវាលែងតែយើងធ្វើសន្ធិឧទាហរណ៍ដែលយើងប្រាថ្នាចង់បានអញ្ចឹងធ្វើម៉េចតែងធ្វើម៉េចឲ្យវាកើតសន្ធិនៅកន្លែងហ្នឹងបានអញ្ចឹងណាដូចចាបារាំងអីចឹងបានចាប៉ិអីចឹងទៅបានណាបើសិនជាអត់មានទេនៅតែឯងអញ្ចឹងស្រាប់តែនឹកឃើញនៅចង់បានទៀតអានេះទោះបីអត់ធ្វើទីធៈវាបំណងឲ្យជាគរុបានហើយ បាទជាលោកតែបំណងយល់បានដែរ អាហ្នឹងឯងដែលហៅថាអិច្ឆតគរុ គឺពីមុនឆ្នាំត្រូវអត់ត្រូវឲ្យត្រូវអត់ ត្រូវច្បាប់ក្នុងឆាន់ត្រូវអត់មានអីខុសឲ្យតែរាល់ជាងនៅទីបំផុតរបស់បាតហ្នឹងគឺលោកនិយមឲ្យជាគរុនឹងឯង សំនេះនេះគឺភាសាអឺកន្លងមករៀនទីគ្រូយើងអញ្ចឹងអត់អត់ដែលប្រើពីអចិតគ្រូអចិតគ្រូ អ ទីថាបាជាទីគ្រូបាគាត់តគ្រូ អ ចាំនេះតែសារតែចង់បាន តែអាបាតន្តករុអីហ្នឹងអាហ្នឹងវាករុពិតប្រកបរបស់វាអានេះមិនមែនករុទេរបស់វាពីដើមវាអត់ករុប៉ុន្តែយើងត្រូវការវាឲ្យជាករុណា ជាលហុប៉ុន្តែអត់កំណត់ពីតា ណាចំណងបំណងវាជាករុណារូបរបស់វាដោយអានេះអញ្ចឹងពេលដែលយើងនិយាយទៀតថាយើងមិនដែលឲ្យវាជាលហុទេមិនអញ្ចឹងណាប៉ុន្តែគេឲ្យវាជាករុហើយពេលដែលឲ្យជាករុបែបហ្នឹងអញ្ចឹងរូបដើមរបស់វាគឺលហុទេពេលដែលបំណងវាឲ្យជាករុអញ្ចឹងគេហៅថាអិច្ឆិតករុណាករុដែលលោកបំណងយកកាត់រួយគេ សម្រាប់ចូល សូមគ្រូគាត់ចូលឡានខ្ញុំអង្គមក ខ្ញុំយក អមអត់ទេអត់ឃើញគាត់ អត់យើង មិនគាត់តែឲ្យឲ្យអង្គមុនមកសម្ដេចមុនមកដាក់ឡានចូលចំកណ្ដាលមក អឺភាកច្រើនទីបំផុតបានគឺវាជាលហុលហុក៏ដោយ ករុក៏ដោយប៉ុន្តែលោកនិយមកំណត់វាឲ្យទៅជាករុករុបែបហ្នឹងគេហៅថាអិច្ឆតករុករុដែលកវីទាំងឡាយលោកប្រាថ្នាត្រូវការយកអញ្ចឹងយើងមិនបាច់ធ្វើវាឲ្យទៅជាករុទេណាវាអាចហៅថាករុបានយើងត្រូវការនោះណាអញ្ចឹងណាករុហ្នឹងវាមានរឿងវាទៀតណាហៅប៉ុណ្ណឹងវាមិនទាន់អស់វាទេអានោះមានឈ្មោះវាច្រើនទៀតវាមាននិច្ចករុអនិច្ចករុដល់អាហ្នឹងអីអាចៈហ្នឹងឯងអនិច្ចករុករុវាមិនទៀងទាត់ដែរតាមពិតវាលហុទេប៉ុន្តែដល់ពេលនៅចុងអញ្ចឹងទៅក៏បំណងវាឲ្យទៅជាករុទៅអញ្ចឹងក៏ជាអនិច្ចករុទៀត តាមមកតែសម្រាប់តែ បាទ គាត់ទៅគាត់ប្រកប អោអាហ្នឹងអឺយើងរៀនត្រូវដឹងវិញចាមកពីយើងត្រឡប់រៀនមកយើងបែងចែកករុលហុហ្នឹងយើងអត់ដែលបានប្រាប់សិស្សណាអត់ដែលបានប្រាប់អត់ដែលបានប្រាប់សិស្សយ៉ាងម៉េចឧទាហរណ៍ថាទីខោករុអញ្ចឹងក៏ទីករុទៅណាក៏ដឹងថាក៏ស្រៈទីខៈករុអញ្ចឹងទៅឃើញទេណាប៉ុន្តែយើងអត់បានបែងចែកករុវាមានស្អីមានស្អីមានស្អីយើងអត់បានបែងចែកប្រភេទវាហ្នឹង មានតែអ្វីដែលគាត់មានសង្យោគមាននឹងថាទីខៈ អឺ ដើម្បី យើងអត់ដែលត្រឡប់បែងចែកវាអស់ហើយអាបែងចែកករុហ្នឹងមិនមែនតែមើលកពីឆាន់មួយក្បាលទេណាដើម្បីឲ្យដឹងឈ្មោះករុលហុអស់ហ่ะមើល4មើលវត្តោទេយើងអត់អស់រឿងទេទៅមើលកពីឆាន់តោសន្និយៈមួយឆាន់តោសន្និយៈហ្នឹងអាហ្នឹងមួយទៅហើយបន្ទាប់មកទៀតទៅមើលឆន្ទវុតិអាហ្នឹងមួយទៀតទៅហើយបន្ទាប់មកទៀតបានទៅមើលអឺឆន្ទោឌិបនីមួយទៀតទៅមើល3 4កពីហ្នឹងទៅបានប្រមូលវាមកអស់ ឆាន់ជាឡើងណា ណា ឆាន់ជាឡើងណា អត់ដើរក្លឺឈ្មោះទេផងបើលក្ខណៈការប្រើសមាសវិញកពីទាំងអស់ហ្នឹងអត់និយាយទេទៅនិយាយនៅក្នុងកពីអឺសមវរិទ្ធិអស់សមសមវរិទ្ធិតិលកៈអស់ទៅនិយាយតែមកគៀតថាហ្នឹងតែមួយហ្នឹងកពីណាក៏មិនបានកំណត់ថាសមាសមានប្រមាណបត់ប្រមាណបត់បានចាត់ជាឲ្យជាគុណអីគឺអត់ទេតែមានឯហ្នឹងតែមួយហ្នឹងទៅអូទៅឥណ្ឌាគ្រូមេកត់ទៅបានប្រព័ន្ធនេះហ្នឹងថាដើររួមបានហ្នឹងថាតើអ្នករៀនសំស្ក្រឹតបុរាណអត់មានដើរទិញអ្នករៀនសំស្ក្រឹតសម័យអត់មានទៀតអានេះលោកគ្រូធ្វើតារាងឲ្យដើម្បីស្រួលចំណាំទេណាយើងបែងចែកចឹងទៅណាស្រួលចំណាំអាកន្លែងខាងចុងហ្នឹងចង់ដាក់ករុលហុអាហ្នឹងតាមបតីទៅណា អាកន្លែងបរិវារគណៈនេះយើងវាតែសកណៈហើយនឹងអ្នកគណៈទេប៉ុន្តែវាហ្នឹងមិនមែនវាដាច់ខាតទេណាណាវាដោយយេពយៈនៃវត្តោតៃពោលហ្នឹងមិនមែនពោលដោយនៃដាច់ខាតអត់ទេបានយើងតែងទៅវារកពាក្យផ្សេងបានក៏ប្រើអ្នកគណៈសកណៈយ៉ាងបានទេអត់អីទេទោះបីវាគណៈពីរអាកន្លែងបរិវារគណៈនេះ ទោះបីជាលោកហាមគណៈពីរហ្នឹងសកណៈហើយនឹងអ្នកគណៈក៏ដោយលោកមិនមែនហាមដាច់ខាតទេមើលយើងសូត្រថយគេពវៈទោស័ព្ទពមង្គលៀងអីបងហ្នឹងអញ្ចឹងបានន័យថាលោកហាមទុកហាមដោយយេពយៈនៃកុំឲ្យប្រកាន់ហើយចេះតែអ្នកគណៈសកណៈអីនៅហ្នឹងខុសដឹងថាអត់ទេអាហ្នឹងគឺតែងដោយយេពយៈនៃលោកហាមយើងដោយយេពយៈនៃដែរប៉ុន្តែបើយើងរកអីមិនបានទេដាក់ទៅមានទើសអីអញ្ចឹងកន្លែងហ្នឹង ពោលដោយយេពយៈនៃគឺប្រើបានត្រូវវាគណៈពីរណាត្រូវវាគណៈពីរគឺអ្នកគណៈសកណៈតែនៅតែប្រើបានគណៈបពោលយេពយៈនៃយ៉ាងនោះណា ព្រោះនៅក្នុងកន្លែងខ្លះដូចជាគេដាក់ជាសាមនីគណៈអញ្ចឹង ដូចគ្នាដូចគ្នានាយកគណៈអញ្ចឹង បើសិនមកដាក់បរិវារទៀតវាដូចជាគូរៀងត្រូវគ្នាជាមួយនាយកៈ អានេះប្រើតាមអឺកពីឆាន់ហិណ្ឌីស្អុយស្រួល មិនថាសាមនីគួរតែខាងចុងដាក់អីគេដាក់ ដាក់សាមិគណៈ សាមិ ណា សាមិសាមិ អាហ្នឹងដាក់វាឲ្យត្រូវគ្នានៅក្នុងឆន្ទោឌិបនីលោកប្រើអញ្ចឹងស្រួលណាអត់ទេឌិបនីណាប្រើអញ្ចឹងដោយសារតែវារាំងក្បោះក្បាយបាននិយមយកវាមកអាននោះក្បោះក្បាយកាលសម័យនោះបានកូនសិស្សមួយឈ្មោះនរតហ្នឹងឲ្យទៅរកបានមកហើយគេជួយប្រែជួយអីទៅក៏មើលបានអាហ្នឹងវាស្រួលវាមានទាំងអស់បើលើកករុមានប្រមាណហើយតាមន័យណាករុអីអាណាស្អីណាស្អីក៏វាយកមកទាំងអស់អញ្ចឹងអអាណាប្រភេទស្អីប្រភេទស្អីហ្នឹងលោកលើកមកថានេះមកពីនេះអានេះហៅអញ្ចឹងអញ្ចឹងអញ្ចឹងលោកមកច្រើនអញ្ចឹងទៅអាហ្នឹងក៏ឃើញថាវាល្អថ្ងៃក្រោយទៅព្រះអង្គរៀននៅប្រទេសភូមាច្រើនគង់តែកពីខ្លះគង់តែមកដល់យើងឯងដោយកពីវចនដ្ឋចោតិកាអីវ៉ាហ្នឹងអាហ្នឹងសម្រាប់វកហៈរបស់គាថាណាវកហៈរបស់វតោតីហ្នឹងគាថាណាឈ្មោះអីមានវកហៈថាម៉េចស្អីថាម៉េចបើអត់មានអាហ្នឹងទេយើងតែស្គាល់ឈ្មោះគាថាហើយក៏ស្គាល់តែមិនអស់ហើយគាថានេះវាបរោះហេតុអីបានវាពិរោះពីព្រោះវាប្រើគណៈច្រើនប្រើគណៈច្រើនទៅវាផ្សំសំឡេងបានច្រើនអញ្ចឹងគេហៅថាគាថាហ្នឹងវាបរោះអញ្ចឹងកវីលោកចូលចិត្តតែងចូលចិត្តតែងគាថាប្រភេទហ្នឹងច្រើនបើគាថាណាដែលវាប្រើគណៈតិចវាមិនជាបរោះមិនសូវបរោះហើយកវីលោកក៏មិនសូវនិយមប្រើអាហើយដូចបច្ចាវត្តបច្ចាវតៈនេះគឺវាគណៈវាច្រើនគណៈច្រើនវាមានគរុនិងលហុទៅដំទៅសងគ្នាអញ្ចឹងបានជាគេនិយមហើយតាមន័យរបស់សំស្ក្រឹតគេថាហេតុអីបានលោកនិយមប្រើព្រោះអាទិទេពចូលចិត្តណាព្រោះអាទិទេពចូលចិត្តអញ្ចឹងគេនិយមប្រើគាថាហ្នឹងឯងសម្រាប់តសើអាទិទេពហើយគាថាហ្នឹងវាមកទាំង3ក្រុមមកទាំង3ក្រុមតែម្ដងមកទាំងព្រះសិវៈមកទាំងព្រះព្រហ្មមកទាំងព្រះនាងស្វរស្វទីបានន័យថាអ្នកបង្កើតគាថាហ្នឹងមួយគឺអាទិទេពទាំង3ហ្នឹងកើតអញ្ចឹងបើអ្នកណាប្រើគាថាហ្នឹងទៅគឺឧទ្ទិសដល់ អាហ្នឹងប្រវត្តិច្រើនណាស់ប៉ុន្តែភ្លេចអស់ហើយនឹកឃើញតែគ្មានប្រយោជន៍អី គ្រូ ដាក់ក្នុងតារាងទីកន្លែងនេះមិនទៅកន្លែងអត់ចូលចូលលោជាក់ណា អូលហុ អាណាអានេះហ៎ករុលហុណាណាអានេះយើងដាក់ករុទាំងអស់ក៏បានដែរប៉ុន្តែគ្រាន់តែដាក់អញ្ចឹងទៅឲ្យយើងឃើញអញ្ចឹងណា ខាងនេះសម្រាប់ឈ្មោះឆាំតែមួយទេក៏ឆាំគុំទៅ ហឹមតើឧទាហរណ៍យើងមិញតើតើឧបើគាថាផ្សេងទៀតឆាន់ផ្សេងទៀតក៏យើងធ្វើតាមបែបស្តៀងគ្នានឹងដែរទៅណាឧទាហរណ៍ថាវសន្តតិតិលកាអញ្ចឹងដាក់4ដណ្ដប់កឡោនដែរទៅណាហើយអាវងឡើងលើនេះអាហ្នឹងក៏រូបអាត្រេនេះលហុគ្រូខ្ជិលប្រើលេខ បើសិនតែអីបានមានមុនសឬថាមុនសអញ្ចឹងយើងកំណត់បរិវារនៅត្រឹមកន្លែងដែរឬក៏យើងដូរបរិវារ អត់ទេមានក្បួនគេទៀតណាមានក្បួនគេ នៅក្នុងខ្លះ10អក្សរទៀតហ៎បាទខ្លះហ៎បត្យាវត្តហ្នឹងណាមិនត្រឹមតែ9ទេ បរិវារកណាមួយ អាហ្នឹងគេរើសរើសអាណាដែលវាត្រូវគណៈរបស់បត្យាវត្តណាក្រៅពីហ្នឹងគេទុកវាចោលឧទាហរណ៍ថាកន្លែងនេះអញ្ចឹងវាត្រូវវាមានផ្ជាងលើសអញ្ចឹងទៅលើស2អញ្ចឹងណាដូចមានអបិមានចៈទៀតទៅអញ្ចឹងកន្លែងនេះរើសមកត្រូវអញ្ចឹងអបិហើយនឹងចៈហ្នឹងចាត់ទុកស្មើតែមួយឯងគេរូបតែមួយឯងណា ពីអរិយៈ ហ្នឹងហើយ សម្រាប់យកពី តើអត់បានន័យថានៅក្នុងនេះអញ្ចឹងស្រាប់តែរើសរើសមកវាត្រូវហើយប៉ុន្តែពាក្យនៅសល់3ជាងអីទៀតវាអត់ចូលក្នុងគណៈណាបានទេពេលអញ្ចឹងតើរើសទៅនេះទុកធ្វើជានាយកគណៈអញ្ចឹងអានុសល់ហ្នឹងចាត់ចូលដល់មកក្រុមនេះបានណាណាបានន័យថាលើកសាអបិនិងចៈហ្នឹងឈ្មោះថាករុខាងចុងបាតអញ្ចឹងហ្មង ដូចភាសាអីចឹង ផ្លេចផ្លេចគាថាហ្នឹងហើយលោកឲ្យធ្វើបែបហ្នឹងឆន្ទោមញ្ជរីលោកកំណត់ឲ្យផ្លេចអត់ទៅទៅឆន្ទោមញ្ជរីដីកាយលោកកំណត់ទុកឲ្យ ជួយមុនទៅដល់មួយជាងខ្លះដល់ខ្លះដល់មួយ ដល់ពេលមកដល់ពេលមានថាក្នុងសត្វនិបាតមកភូមិបបឲ្យត្រឹមនេះនៅកំណត់ក្នុងអតិសម្រាប់មកតែមកទៅនេះចាត់នេះទៀតចាត់ ហឹមក្នុងសុតនិបាតយើងកុំឲ្យលំបាកវាយវាផ្សាយមួយទៅវាយវាផ្សាយមួយឈ្មោះ Earn Science Buddhist ហើយទៅរើសយកសុតនិបាតទៅគេដាក់តារាងគាថាឲ្យស្រាប់ហ្នឹងមហត់ចាំបាច់ដេកគិតនឹមតែឈឺក្បាលធ្វើអី សូមរក្សា អត់ចេះ គ្រូប្រើវាផ្សាយហ្នឹងចិត្ត20ឆ្នាំមកហើយខ្ជិលសងងាប់នោះសេចឹងហ៎ត្រូវហ៎ណាណាខានតែសេយូរហើយវាលែងចង់ត្រូវយ៉ាងអីអស់ វាយអាហ្នឹងទៅរើសសុតនិបាតយកសុតនិបាតមកជាដករើសជាដកមកគេធ្វើថ្មីដូចគុណអនន្តជោតកៈធ្វើថ្មី ដាក់តារាងដូចលោកគ្រូចាដាក់នេះដាក់អានេះពីក្រោមមកហ្មងនេះដាក់នេះពីក្រោមពីក្រោមមកប៉ុន្តែលោកប្រើខុសលោកគ្រូអាកវងនេះលោកប្រើលហុលោកប្រើអាត្រេនេះក៏រុហើយលោកគ្រូថាអវង្កៈហ្នឹងក៏រុលោកគ្រូប្រើកវងហ្នឹងទៅតាមគម្ពីរឆន្ទោទីបនីហ្នឹង មានឡងតាមលេខ ណា ពីមួយពី ណា ពេលក្នុងនោះដេកឬវិញ ហ្នឹងហើយអឺលោកគ្រូឃើញលោកសៀថ្ងៃណាមកលោកយកអាហ្នឹងឯងពីក្នុងហ្នឹងមកហ្នឹងទៅចូលហ្នឹងទៅខ្វះអីនៅហ្នឹងគេវាយថ្មីថ្មីច្បាស់ចេះមានហត់ប្របាក់គិតអីមើលហើយដឹងគិតលើកគេដាក់គាថាប៉ុន្តែកុំសូវជឿលោកវិញណា អេយើងត្រូវគិតដែរដោយលោកញែកពហូអញ្ចឹងឯងញែកខុទ្ទកបាថៈលោកញែកទៅផ្លិតស្នៀតផ្លិតស្នៀតដែរ ប៉ុន្តែលោកលោកគិតថាអញ្ចឹងឯងប៉ុន្តែសម្រាប់លោកគ្រូមិនគិតថាអញ្ចឹងប៉ុន្តែធ្លាប់ផ្ញើអ៊ីមែលទៅលោកពីរបីដងដែរលោកតបដល់ក្រោយទៀតផ្ញើលោកមិនតបហើយលោកដូរអ៊ីមែលអត់ទៅពីដើមធ្លាប់ផ្ញើទៅលោកផ្ញើទៅលោកទៅលោកមាន edit version 1 version 2ដល់ពេលក្រោយមកទៀតដាច់ខ្សែរយៈគ្នាបាត់អ៊ីមែលលោកទៅតែគុណអនន្តជោតកៈហ្នឹងគេថាលង្កាបើខ្លះទៅថាម៉ាឡេ អាហ្នឹងពេលយើងវិភាគទៅយើងប្រាប់គេថាអីហើយយើងទៅសេបែកអញ្ចឹងណាពេលយើងធ្វើកិច្ចការទៅសេនិខេបបទអីមកហ្នឹងណាអញ្ចឹងនិមន្តសម្រាប់ចុះប៉ុណ្ណឹងចុះ។